ជំរាបសួរនិងសូមគោរពដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលមកកាន់ Channel របស់ Admin ដើម្បីទស្សនាវីដេអូតម្រុយឆ្នោតយួនសម្រាប់ថ្ងៃទី13ខែ4ឆ្នាំ2025សម្រាប់វេលាម៉ោង4កន្លះនិងម៉ោង6កន្លះ។ ដូច្នេះកំបងអង្គយូសូមពុកម៉ែបងប្អូនកលេចមកមើលតម្រុយ2លេខតម្រុយ2លេខ admin គឺមានលេខ53 57 65 68សម្រាប់ប៉ោះ A B C D។ បន្ទាប់មកគឺខ្ទង់អូខ្ទង់អូ admin គឺអូនៅខ្ទង់5និងខ្ទង់6សម្រាប់ប៉ោះ A B C D ដូចគ្នា។ បន្ទាប់មកគឺលេខពិសេសលេខពិសេស admin គឺមានលេខ517គុណ290គុណនិង358គុណដែលលេខទាំងអស់នេះសុទ្ធសឹងតែជាលេខដែលមានសង្ឃឹមថានឹងចេញខ្ពស់សម្រាប់ថ្ងៃនេះ។ អរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ក៏ជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការសងសំណាងនៅថ្ងៃថ្មីទទួលបាននូវការហេងហេងឆ្នះឆ្នះចំចំទាំងអស់គ្នា។ ជាចុងក្រោយ admin សូមពុកម៉ែបងប្អូនជួយ like subscribe និង share ដើម្បីជាកម្លាំងចិត្តដល់ admin ផងនិងដើម្បីពុកម៉ែបងប្អូនទាំងអស់គ្នាទទួលបាននូវវីដេអូថ្មីៗបានឆាប់រហ័សផងដែរ។ ដូច្នេះ admin សូមជម្រាបលានិងជួបគ្នានៅវីដេអូក្រោយ។